Tapi con đam nè kêu bên dâu từ lời chấm nón chơi mê riêng ruột nè kêu miên biết cả lư môi chấm nuốn mà được nom con sắc xa từng ở khné nè chả chắc việc ti muối pro cỏ đấy việc ti pí sầm piết việc ti bấy chum ngứ việc ti bốn bị cua việc ti pram phné nâng việc ti pram muối stea chả lời ní con đam nè kêu an từ lời ở việc cả lư từng ở khné chả sắc xa việc cả lư muối pro cỏ đấy nè việc chỉ niệm cá pro prat từ tam chấm namอุติหอประดับระบอดเชียมดำนาการมันเปล่ากระไดอาจบรรดาไอการจุงืบเซงปีสัมเปียธนเปจิกนเนียมได้เฉียดเบียดอุติหอมันสายเมียนสัมเปียเชียมลางกปัวบ่อยจุงือธนเปจิเนียมพิเวชื่อสิกได้ชื่อจับอุติหอปูซอกเมียนจุงือคลังรมเบดงบุญปิกรัวธนเปจิกริยาสามสะโซคณีอ่อยอ้ออัดเสกได้อุติหอมิ่งระบอกขยมเตอปิกรัวจุงือจิมวยกรุเป็ดปรำพเนียธนเปจิเนียมสบายหรือวัดโทได้เปียอุติหอสอไซปโดเมียนพเนียสดางได้อาจเอาเทียดเรียวฉลองกัดบานปรำมวยสเตียธนเปจิกริยาสามแข้งแกงเนอมันโจมันจันอุติหอวิตาเมียนอาการะโดจิสเตียดังหามจ่าอะไรนี่คนเอ่ยหมกอันเปียกันเลยชิมวยนักรู้ซักซาเปียกันเลยมวยปลอกกระเดยธนเปจิเนียมก้าประพฤติเตตามจำนำอุติหอประดับระบอดเชียมดำนาการมันปลอกกระเดยอาจบรรดาลอยกาจงืบเซงปีสัมเปียธนเปจิกนเนียมได้เฉียดเบียดอุติหอมิงซาเมียนสัมเปียเชียมหลังปัวบ่อยจงงื้อธนเปจิเนียมพิเวชื่อสิกได้ชื่อจำอุติหอปูซอกเมียนจงงื้อคลังรมเบดงบุญปิกรัวธนเปจิกริยาสามสะโซคณีอ่อยอ้ออัดเสกได้อุติหอไม่ระบอกขยมเตอปิกรัวจงือจิมวยกรูเป็นปรำพเนียธนเปจิเนียมสบายหรือวัดโทได้เปียอุติหอสอไซปโดเมียนพเนียสดางได้อาจเอาเทียดเรียวฉลองกัดบานประมวยสเตียธนเปจิกริยาสามแข้งแกงเนอมันโจมันจันอุติหอวิตาเมียนอาการะโดจิสเตียดังหามពីកូនឲ្យបានសិក្សាទៅលើពាក្យកន្លឹះជាមួយអ្នកគ្រូរួចដើម្បីឲ្យកូនយល់មេរៀនកាន់តែច្បាស់កូនដកសិភៅពុំវិទ្យាសាស្ត្រហើយកូនបើកទំព័រទី68ដល់72ហើយកូនឲ្យអានទាំងអស់គ្នាណាដើម្បីឲ្យត្រៀមឆ្លើយសំណួរឲ្យជាមួយអ្នកគ្រូណាចាអញ្ចឹងកូនទាំងអស់គ្នាប្រកាសជាបានឲ្យអានសិភៅអានមេរៀនរួចហើយឥឡូវនេះអ្នកគ្រូមានសំណួរមួយចំនួនដើម្បីឲ្យកូនអនុវត្តទាំងអស់គ្នាចាឥឡូវស្ដាប់អ្នកគ្រូអានសំណួរទាំងអស់គ្នាចាសំណួរមួយតើប្រដាប់របត់ឈាមអាចមានជំងឺអ្វីខ្លះពីរប្រសិនបើប្រដាប់របត់ឈាមពុំមានដំណើរការប្រក្រតីតើអាចបណ្ដាលឲ្យកើតជំងឺអ្វីខ្លះ3តើអ្នកត្រូវធ្វើដូចម្តេចខ្លះដើម្បីឲ្យប្រដាប់របត់ឈាមមានដំណើរការប្រក្រតីចាឥឡូវឲ្យអ្នកគ្រូទុកឲ្យពេលឲ្យកូន5នាទីក្នុងការឲ្យរកចម្លើយដើម្បីមកឆ្លើយជាមួយនឹងអ្នកគ្រូនេះ5នាទីបានកន្លងផុតហើយអ្នកគ្រូជឿជាក់ថាកូនប្រកាសជាបានរកចម្លើយរួចរាល់ហើយដែរណាចាអញ្ចឹងចង់ដឹងថាចម្លើយរបស់កូនបានរកនោះត្រឹមត្រូវដែរទេឥឡូវក៏មកផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូចាចម្លើយ1ប្រដាប់របត់ឈាមអាចមានជំងឺបេះដូងរីកប្រោះបេះដូងពុំមានដំណើរការខ្លាញ់រំបេះដូងខ្លាញ់ក្នុងសរសៃឈាម2ប្រសិនបើប្រដាប់របត់ឈាមពុំមានដំណើរការប្រក្រតីអាចបណ្ដាលឲ្យកើតជំងឺផ្សេងដូចជាឈឺក្បាលវិលមុខ
ខ្យល់កសំពាធឈាមឡើងខ្ពស់ឬចុះទាបឡើងឈាមឬចុះឈាមញ័រដើមទ្រូងស្ទះដង្ហើមប្រកាច់ឧស្សាហ៍ត្រជាក់ដៃជើងដើម្បីឲ្យប្រដាប់របត់ឈាមមានដំណើរឲ្យប្រក្រតីយើងគប្បីកុំស្លៀកសម្លៀកបំពាក់ចង្អៀតពេកនិងកុំរឹតខ្សែក្រវ៉ាត់តឹងពេកបរិភោគបន្លែនិងផ្លែឈើឲ្យបានច្រើនកុំធ្វើការងារហួសកម្លាំងនិងកុំផឹកស្រាច្រើនឧស្សាហ៍ហាត់ប្រាណតាមសម្រួលឲ្យបានញឹកញាប់ដើម្បីឲ្យចលនាឈាមដើរបានស្រួលកូនបានឆ្លើយសំណួរជាមួយអ្នកគ្រូរួចដើម្បីឲ្យកូនងាយស្រួលចងចាំចាអ្នកគ្រូបានសំយោគទៅលើឲ្យចំណយធ្វើជាមេរៀនសង្ខេបជូនដល់កូនទាំងអស់គ្នាឥឡូវកូនស្ដាប់អ្នកគ្រូអានមេរៀនសង្ខេបទាំងអស់គ្នាចាមេរៀនសង្ខេបប្រដាប់របត់ឈាមពុំមានដំណើរការប្រក្រតីអាចបណ្ដាលឲ្យមានជំងឺផ្សេងដូចជាឈឺក្បាលវិលមុខសម្ពាធឈាមឡើងខ្ពស់ឬចុះទាបឡើងឈាមឬចុះឈាមតឹងទ្រូងស្ទះដង្ហើមប្រកាច់ខ្យល់កញ័រដើមទ្រូងយើងគប្បីមានអនាម័យល្អដើម្បីឲ្យប្រដាប់របត់ឈាមមានដំណើរការប្រក្រតីចាឥឡូវនេះកូនអានមេរៀនសង្ខេបជាមួយអ្នកគ្រូទាំងអស់គ្នាមេរៀនសង្ខេបប្រដាប់របត់ឈាមពុំមានដំណើរការប្រក្រតីអាចបណ្ដាលឲ្យមានជំងឺផ្សេងដូចជាឈឺក្បាលវិលមុខសម្ពាធឈាមឡើងខ្ពស់ឬចុះទាបឡើងឈាមឬចុះឈាមតឹងទ្រូងស្ទះដង្ហើមប្រកាច់ខ្យល់កញ័រដើមទ្រូងយើងគប្បីមានអនាម័យល្អដើម្បីឲ្យប្រដាប់របត់ឈាមមានដំណើរការប្រក្រតីតើពីកូនបានសិក្សាទៅលើមេរៀនក៏ដូចជាចូលរួមឆ្លើយសំណួរចម្លើយជាមួយអ្នកគ្រូរួចចាឥឡូវនេះគឺអ្នកគ្រូមានលំហាត់ជ្រើសរើសមួយដើម្បីឲ្យកូនមកធ្វើទាំងអស់គ្នាចង់នឹងថាកូនយកជាមួយនឹងមេរៀននឹងបានកម្រិតណាដែរចាអញ្ចឹងស្ដាប់អ្នកគ្រូអានទៅលើឲ្យលំហាត់ទាំងអស់គ្នាចាលំហាត់ជ្រើសរើសចូលគូវងជុំវិញអក្សរណាដែលជាចម្លើយត្រឹមត្រូវហេតុអ្វីបានជាយើងចេញឈាមនៅពេលយើងមុតដៃនឹងកាំបិតឬម្ជុលកមុតដាច់សរសៃវ៉ែនខមុតដាច់សរសៃបដូរកមុតដាច់សរសៃអន្ទះចាឥឡូវនេះកូនលើកដៃឈ្នួលហើយនឹងហ្វឺនមកដើម្បីឲ្យសរសេរនៅចំណុចដែលត្រឹមត្រូវចាអញ្ចឹងនៅពេលដែលយើងមុតដៃជាមួយនឹងឲ្យម្ជុលឬក៏កាំបិតហ្នឹងតើហេតុអ្វីបានវាធ្វើឲ្យយើងនឹងចេញឈាមចាឥឡូវកូនធ្វើការសរសេរនៅចំណុចត្រឹមត្រូវទាំងអស់គ្នាចាឥឡូវនេះក៏ឲ្យកូនលើកដៃឈ្នួលឡើងកូនចាអញ្ចឹងចំណុចរបស់កូនឃើញថាត្រឹមត្រូវចាអញ្ចឹងនៅពេលដែលយើងមុតដៃជាមួយនឹងកាំបិតឬម្ជុលគឺវាបណ្ដាលឲ្យចេញឈាមហ្នឹងគឺបណ្ដាលមកពីមុតដាច់សរសៃបដូរចាគឺជាចម្លើយខចាឥឡូវនេះកូនមកស្ដាប់អ្នកគ្រូអាននៅចម្លើយលំហាត់ជ្រើសរើសទាំងអស់គ្នាណាចាអញ្ចឹងបានជាយើងចេញឈាមនៅពេលយើងមុតដៃនឹងកាំបិតឬម្ជុលហ្នឹងមូលហេតុគឺបណ្ដាលមកពីមុតដាច់សរសៃបដូរក្រោយពីកូនបានសិក្សាជាមួយមេរៀនជាមួយអ្នកគ្រូរួចឥឡូវនេះអ្នកគ្រូឃើញថាកូនទាំងអស់គ្នាយល់ច្បាស់ជាមួយនឹងមេរៀនបានល្អចាឥឡូវកូនលើកសៀវភៅវិទ្យាសាស្ត្រមកសរសេរមេរៀនទាំងអស់គ្នាចាពេលដែលកូនសរសេរមេរៀនរួចកូនត្រូវថតផ្ញើជូនទៅលោកគ្រូអ្នកគ្រូរបស់កូនទាំងអស់គ្នាណាចាហើយនៅចុងបញ្ចប់នេះក៏អ្នកគ្រូបន្ថែមដែរនៅកិច្ចការផ្ទះចាអញ្ចឹងអ្នកគ្រូមាន2សំណួរចាសំណួរទី1តើប្រដាប់របត់ឈាមអាចមានជំងឺអ្វីខ្លះទី2តើអ្នកត្រូវធ្វើដូចម្តេចខ្លះដើម្បីឲ្យប្រដាប់របត់ឈាមដំណើរការប្រក្រតីចាអញ្ចឹងកូនត្រូវធ្វើកិច្ចការផ្ទះឲ្យបានត្រឹមត្រូវហើយកូនយកទៅជូនម៉ាក់ប៉ារបស់កូនពិនិត្យហើយឲ្យគាត់ធ្វើការចុះហត្ថលេខាចាពេលដែលគាត់ចុះហត្ថលេខារួចគឺកូនត្រូវថតកិច្ចការផ្ទះនោះជូនទៅលោកគ្រូអ្នកគ្រូរបស់កូនទាំងអស់គ្នា
ចុងក្រោយនេះអ្នកគ្រូសូមឲ្យជូនពរកូនៗទាំងអស់គ្នារៀនកាន់តែពូកែហើយកូនៗត្រូវស្ដាប់ដំបូន្មានរបស់ម៉ាក់ប៉ាណាចាហើយត្រូវអនាម័យខ្លួនប្រាណឲ្យបានស្អាតជាប្រចាំដោយលាងដៃជាមួយនឹងសាប៊ូអាកឬក៏ជែលលាងដៃហើយត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវនៅពេលដែលកូនចេញទៅខាងក្រៅប្រសិនបើមិនមានដំណើរចាំបាច់ទេគឺកូនមិនចាំបាច់ចេញទៅខាងក្រៅទេណាជូនពរកូនឲ្យជៀសផុតពីជំងឺ COVID-19 ចាសូមអរគុណ